Meru corona ruko coronavirus chi ambo meru dai ai kaot neu leu manuh phong ning neu leu sat phong ke hau meru ni tha corona pi pru vi min tumrong doch chi makot neu pe dai ke pinat meur tam mikro tu coronavirus trou ban ke rok khoeng kaot neu leu manuh chi leuk dambong neu knong tuosvat chnam 1960 corona chi meru dai ai bongko chumnuy thmey min nei tha keu chi ka chamlong meru baep thmey doy virus ai pdo tumrong rue ko bomplain virus corona chlong mleu manuh chran tae bongko aoy min chumnuy phleu dangham pi padasai hie sambao knong tumrong sal teu chi chumnuy roliek suot thun thngo ai dol slap ba knong tumrong thun virus ni ko ai nom mok neu phor romkhan muoy chumnuon phseing tiet leu prapuan romleik aha doy chi thveu aoy min akara chi chok puoh kriek khuot chi dam Corona គឺ ជា អំបោម មេរោគ ដែល អាច ចែក ជា ចង្កោម គ្រួសារ 4 សំខាន់ សំខាន់ គឺ Alpha, Beta, Gamma និង Delta មេរោគ Corona មាន 7 ប្រភេទ ខុសៗ គ្នា ក្នុង នោះ 4 ប្រភេទ មិន សូវ កាច ទេ 3 ប្រភេទ ទៀត ទើប កាច ខ្លាំង មាន ជា អាច ជំងឺ សា ដែល បង្ក ឲ្យ មាន ជំងឺ ផ្លូវ ដង្ហើម ដ៏ ធ្ងន់ ធ្ងរ ខ្លាំង លេច ឡើង នៅ ប្រទេស ចិន កាលពី ឆ្នាំ 2002 ឬ ក៏ ជំងឺ MERS ជំងឺ ផ្លូវ ដង្ហើម ធ្ងន់ ធ្ងរ នៅ មជ្ឈមបូព៌ា លេច ឡើង កាលពី ឆ្នាំ 2012 នៅ ប្រទេស អារ៉ាប៊ី សាអូឌីត និង ចុង ក្រោយ គឺ មេរោគ កូរ៉ូណា ថ្មី ដែល ទើប តែ លេច ឡើង នៅ ក្នុង ប្រទេស ចិន កាលពី ខែ ធ្នូ ឆ្នាំ 2019 និង ដែល កំពុង តែ បន្ត រីក រាលដាល យ៉ាង ខ្លាំង នា ពេល នេះ មេរោគ កូរ៉ូណា បង្ក ជំងឺ សា មេរោគ កូរ៉ូណា បង្ក ជំងឺ រលាក ផ្លូវ ដង្ហើម នៅ មជ្ឈមបូព៌ា ជា ទម្រង់ កាច ខ្លាំង ដែល អាច បង្ក ឲ្យ អ្នក ឆ្លង មេរោគ ស្លាប់ ក្នុង អត្រា 75% សម្រាប់ ជំងឺ សា និង ជាង 36% សម្រាប់ ជំងឺ MERS ចំណែក ឯ មេរោគ កូរ៉ូណា ថ្មី ទំនង ជា នឹង អាច បង្ក ឲ្យ មាន អ្នក ស្លាប់ ក្នុង កម្រិត ប្រមាណ ជា 5% ក៏ ប៉ុន្តែ ជា ទូទៅ កូរ៉ូណា គឺ ជា មេរោគ ដែល អាច បំផ្លាញ ខ្លួន ក្នុង អត្រា ដ៏ ខ្ពស់ ខ្ពស់ ជាង វីរុស គ្រុន ផ្ដាសាយ ឬ ក៏ វីរុស HIV ទៅ ទៀត កូរ៉ូណាវីរុស មាន វត្តមាន នៅ ក្នុង ពពួក សត្វ ជា ច្រើន ប្រភេទ ណាស់ និង អាច ធ្វើ ដំណើរ ឆ្លង ពី ពូជ សត្វ មួយ ទៅ ពូជ សត្វ មួយ ទៀត យ៉ាង ស្រួល ដែល ជា ហេតុ បង្ក ឲ្យ សត្វ ឆ្លង មេរោគ ងាយ ស្លាប់ មិន តែ ប៉ុណ្ណោះ កូរ៉ូណា អាច ចម្លង មក មនុស្ស និង រវាង មនុស្ស ទៅ មនុស្ស បាន ទៀត ការ ចម្លង ពី មនុស្ស ទៅ មនុស្ស ប្រព្រឹត្ត ទៅ តាម រយៈ ទំនាក់ ទំនង ដ៏ ជិត ខ្លាំង ដូច ជា ការ ប៉ះ ពាល់ គ្នា ឬ ក៏ ចាប់ ដៃ គ្នា ជា ដើម និង តាម រយៈ ខ្យល់ នៅ ក្នុង ពេល ដែល អ្នក ផ្ទុក មេរោគ ក្អក ឬ កណ្ដាស់ ប៉ះផ្ទៃ នៃ វត្ថុ អ្វី មួយ ដែល មាន វីរុស ជាប់ តោង ជាប់ នៅ រួច មក ប៉ះ មាត់ ច្រមុះ ឬ ក៏ ភ្នែក ក៏ អាច ចម្លង មេរោគ កូរ៉ូណា ចូល ទៅ ក្នុង ខ្លួន បាន ដែរ ហើយ សូម បញ្ជាក់ ថា កូរ៉ូណា មេរោគ ថ្មី នេះ អាច រស់ រាន មាន ជីវិត ក្នុង ខ្យល់ បរិយាកាស រយៈ ពេល ដល់ ទៅ 2-3 ម៉ោង និង ដល់ ទៅ 2-3 ថ្ងៃ ផង ប្រសិន បើ ជា បរិយាកាស សើម នៅ ក្នុង ពេល ដែល មេរោគ បាន ចូល ទៅ ដល់ ក្នុង ខ្លួន យើង ហើយ វា មិន បង្ក ឲ្យ មាន រោគ សញ្ញា ឈឺ ភ្លាម ទេ មេរោគ កូរ៉ូណា អាច សំងំ នៅ ក្នុង ខ្លួន រហូត ដល់ ទៅ 10 ទៅ 14 ថ្ងៃ ឯណោះ ទើប បង្ហាញ អាការៈ ដំបូង បើ ក្នុង ទម្រង់ ស្រាល គឺ ជា ការ ឈឺ ក្បាល ក្តៅ ខ្លួន ផ្ដាសាយ មាន អារម្មណ៍ នឿយ ហត់ មិន សំណុក ខ្លួន និង បើ ក្នុង ទម្រង់ ធ្ងន់ មាន អាការៈ ក្តៅ ខ្លួន ហើយ ក្អក ពិបាក ដក ដង្ហើម និង អាច មាន ជំងឺ ផ្លូវ ដង្ហើម ធ្ងន់ ធ្ងរ ដូច ជា រលាក តោង សួត ឬ ក៏ រលាក សួត បើ តាម អាជ្ញា ធរ សុខាភិបាល ចិន មេរោគ កូរ៉ូណា ថ្មី នេះ ឆ្លង ខ្លាំង ណាស់ ដោយ ទំនង ជា នឹង អាច ចម្លង ពី មនុស្ស ម្នាក់ ទៅ មនុស្ស ម្នាក់ ទៀត បាន តាំង តែ ពី អ្នក មាន ផ្ទុក មេរោគ ពុំ ទាន់ មាន រោគ សញ្ញា ឈឺ ម្លេះ កូរ៉ូណា ថ្មី ឆ្លង ខ្លាំង មែន តែ គេ ចាត់ ទុក ថា ពុំ សូវ កំណាច់ ខ្លាំង ដូច ជា កូរ៉ូណា ដែល បង្ក ជំងឺ សា ទេ រហូត មក ទល់ ពេល នេះ គ្មាន ទេ ថ្នាំ ព្យាបាល ជំងឺ បង្ក ឡើង ដោយ មេរោគ កូរ៉ូណា នៅ លើ មនុស្ស ក្រុម គ្រូ ពេទ្យ អាច ផ្ដល់ ត្រឹម តែ ការ ព្យាបាល បំបាត់ អាការៈ សញ្ញា ដែល កើត មាន ទាំង ឡាយ ដូច ជា ប្រើ ថ្នាំ បញ្ចុះ កម្ដៅ ក្នុង ករណី ក្ដៅ ខ្លួន ថ្នាំ ក្អក នៅ ពេល មាន អាការៈ ក្អក និង ឲ្យ សម្រាក និង កុំ ចេញ ទៅ ក្រៅ បើ ដូច្នេះ សួរ ថា តើ គេ អាច ការពារ ប្រឆាំង នឹង វីរុស កូរ៉ូណា បាន ដែរ ឬ ទេ តើ ត្រូវ ធ្វើ ដូច ម្ដេច កុំ ឲ្យ ឆ្លង មេរោគ នេះ បាន ប្រសិន បើ អ្នក បាន ទៅ ជួប អ្នក មាន ផ្ទុក មេរោគ កូរ៉ូណា ហើយ និង ទើប ត្រឡប់ មក ពី តំបន់ ដែល មាន ការ រីក រាលដាល មេរោគ ខ្លាំង ដើម្បី កាត់ បន្ថយ ហានិ ភ័យ ឆ្លង រោគ លោក អ្នក ត្រូវ អនុវត្ត នៅ កាយ វិការ សាមញ្ញ សាមញ្ញ តែ ចាំបាច់ មួយ ចំនួន ដូច ខាង ក្រោម នេះ ត្រូវ លាង ដៃ និង សាប៊ូ ដុស ឲ្យ សប់ ម្រាម រយៈ ពេល យ៉ាង ហោច ណាស់ 20 វិនាទី ឲ្យ បាន ញឹក ញាប់ បើ គ្មាន ទឹក និង សាប៊ូ ទេ លោក អ្នក អាច លាង ដៃ ជាមួយ នឹង ល្បាយ អាល់កុល ជា ជែល សម្លាប់ មេរោគ ក៏ បាន
ការវិការបែបនេះអាចការពារមេរោគកូរ៉ូណាផងនិងរកគ្រប់មេរោគមួយចំនួនផ្សេងទៀតជៀសវាងកុំយកដៃមិនស្អាតមិនបានលាងនឹងសាប៊ូទៅញីទៅប៉ះភ្នែកឬក៏ច្រមុះឬក៏មាត់ខ្ទប់មាត់នៅពេលកណ្ដាស់នឹងក្អកដោយប្រើកែងដៃឬក្រដាសជូតដែលរួចត្រូវបោះចោលក្នុងសម្ធុងសម្រាមឲ្យបានត្រឹមត្រូវជៀសវាងកុំទៅជួបមនុស្សមានជំងឺ បានអ្នកសង្ស័យថាខ្លួនឯងមិនស្រួលខ្លួនមានអាការៈក្តៅខ្លួនផ្ដាសាយក្អកកណ្ដាស់សូមពាក់ម៉ាស់ម៉ាស់ដែលមានដាក់លក់នៅតាមឱសថស្ថានផលិតឡើងក្នុងបំណងឲ្យអ្នកជំងឺពាក់ដើម្បីបញ្ជៀសការបញ្ចេញមេរោគទៅក្នុងខ្យល់សម្រាប់ចម្លងទៅអ្នកដទៃនិងមានប្រសិទ្ធភាពក្នុងរយៈពេលកំណត់មួយដែលត្រូវប្ដូរផ្លាស់ជាញឹកញយម៉ាស់ប្រភេទនេះគ្មានប្រសិទ្ធភាពការពារទប់ទល់នឹងមេរោគកូរ៉ូណាទេហើយម៉ាស់ដែលម
ផ្ទាល់ខ្លួនមែនតែក៏មិនអាចការពារវីរុសកូវីដ-19បានដែរ។